bà số đây này đó nhé bà chụp nhom sai dịch mây mà đòn thì thấy bà này cứ chia tập hiệp bật hai có chia tập hiệp mùi đò cua oi trăng côi côn mình đến bà chụp sai cứ tật hố bà hô cho cái nôm màu bà tật hố này cứ tranh piប្រភពbàប្រអងធំនៅលើភ្នំគូលែនbàតិចbàទឹកពុពេញទៅដោយbàឱសថបុរាណហើយសម្រាប់ទឹកនេះផងដែរទីកន្លែងនេះផងដែរបាទខ្ញុំបញ្ជាក់សារជាថ្មីបាទមានឈ្មោះថាអន្លង់ខៀវបាទសម្រាប់អ្នកដែលចូលចិត្តបោះតង់សម្រាប់អ្នកដែលចូលចិត្តការកំសាន្តងូតទឹកបាទសម្រាប់អ្នកដែលចូលចិត្តចំណាយពេលជាមួយគ្រួសារមិត្តភ័ក្តិឬក៏គូស្រករគូកំណានចិត្តជាដើមអាចបាទមកទីនេះក៏បានបាទដើម្បីស្រូបយកបរិយាកាសបែបធម្មជាតិនៅលើភ្នំគូលែននេះតម្រងស្វាគមន៍ជាមួយនឹងការមកមើលវីដេអូរបស់ខ្ញុំសង្ឃឹមថាជួបគ្នានៅក្នុងវីដេអូក្រោយមួយទៀតទីកន្លែងស្អាតបរិស្ថានល្អលំនៅឋានសមរម្យអនាម័យសុខភាពសម្រាប់ប្រជាជនខ្មែរយើងទាំងអស់គ្នាបាយបាយជួបគ្នាក្នុងវីដេអូក្រោយ